ខែមថបធីសួស្តីបងប្អូននិងប្រិយមិត្តទាំងអស់គ្នានេះគឺជាវីដេអូខ្លីៗស្ដីពីកੁੰលឹះល្អល្អពីខែមថបធីដែលតែងតែចេញផ្សាយជារៀងរាល់ថ្ងៃនៅថ្ងៃនេះខែមថបធីសូមលើកយកកੁੰលឹះដ៏សំខាន់មួយគឺរបៀបនៃការបដូរលេខសម្ងាត់ឬ password Apple ID បាទដូច្នេះមុននឹងចាប់ផ្ដើមខែមថបធីសូមសង្ខេបជូននៅជំហាននីមួយៗនៃការផ្លាស់ប្ដូរ password ឬលេខសម្ងាត់ Apple ID ដូចតទៅបាទដំបូងឡើយអ្នកទាំងអស់គ្នាត្រូវចូលទៅកាន់ App Store ដើម្បីទៅទាញយកកម្មវិធីណាមួយហើយធ្វើជាវាលេខសម្ងាត់ខុសរហូតបន្ទាប់មកនៅពេលដែលវាឲ្យផ្លាស់ប្ដូរលេខសម្ងាត់ Apple ID អ្នកទាំងអស់គ្នាថាច់យកមកនោះវានឹងរត់ទៅកាន់កម្មវិធីបើកអ៊ីនធឺណិតឈ្មោះថា Safari បន្ទាប់មកទៀតអ្នកទាំងអស់គ្នាគ្រាន់តែថាច់យកនិចនិចតាមវាមកបន្ទាប់មកទៀតនៅពេលដែល Apple បានផ្ញើអ៊ីមែលទៅកាន់អ៊ីមែលរបស់យើងគឺអ៊ីមែលដែលយើងយកមកបង្កើត Apple ID នឹងឯងកាលណាវាផ្ញើទៅហើយយើងទៅបើកអ៊ីមែលដើម្បីឆែកមើលអ៊ីមែលដែល Apple ទើបតែផ្ញើមកកាលណាយើងឆែកមើលអ៊ីមែលឃើញហើយអ្នកទាំងអស់គ្នាត្រូវថាច់បើកអ៊ីមែលនឹងដើម្បីរៀបចំ password គឺលេខសម្ងាត់ Apple ID បាទដូច្នេះសូមចាប់ផ្ដើមដូចតទៅចូលទៅកាន់ App Storeអាចយក App Store មកបន្ទាប់មកទៀតអ្នកទាំងអស់គ្នាទៅ download យកកម្មវិធីណាមួយមកបាទឧទាហរណ៍ដូចជាកម្មវិធីនេះជាដើមហើយថាច់យក get install ចំនួន3ដងមកវានឹងឲ្យអ្នកទាំងអស់គ្នាផ្លាស់ប្ដូរលេខសម្ងាត់ Apple ID ហើយអញ្ចឹងថាច់មកបាទនេះវាឲ្យអ្នកទាំងអស់គ្នាបញ្ចូលលេខសម្ងាត់ Apple ID បាទហើយធ្វើជាបញ្ចូលខុសទៅបាទចេះតែបញ្ចូលទៅហើយបន្ទាប់មកទៀតថាច់យក OK retryហើយវាឲ្យបញ្ចូល Apple ID ម្ដងទៀតថាច់យកមកហើយថាច់យក OK សារថ្មីទៀតបន្ទាប់មកវានឹងចេញឲ្យ retry ម្ដងទៀតថាច់យក retry បន្ទាប់មកនេះគឺជាលើកចុងក្រោយហើយដែលយើងត្រូវតែធ្វើបញ្ចូលខុសនៅលេខសម្ងាត់ Apple ID របស់យើងបាទវិធីនេះគឺជាវិធីដែលมันវែងឆ្ងាយទេវាងាយស្រួលវិធីផ្សេងទៀតក៏មានដែរប៉ុន្តែសូមធ្វើតាមវិធីនេះងាយស្រួលជាងថាច់យកអូខេមកជាលើកទី3ហើយវានឹងឲ្យអ្នកទាំងអស់គ្នាផ្លាស់ប្ដូរលេខសម្ងាត់របស់ Apple ID តែម្ដងបាទនេះវាចាញ់ពាក្យ2គឺ cancel and get password គឺយើងថាច់យក get password នៅទីនេះថាច់យកមកវានឹងរត់ទៅកាន់កម្មវិធីបើកអ៊ីនធឺណិត Safari ដោយស្វ័យប្រវត្តិតែម្ដងបាទអ្នកទាំងអស់គ្នាវាមកដល់ត្រង់ចំណុចនេះហើយគឺវាមានទ្រង់ទ្រាយបែបនេះបាទជាពិសេសវាបានភ្ជាប់មកជាមួយនៅអ៊ីមែលរបស់ Apple ID របស់យើងស្រាប់តែម្ដងអញ្ចឹងជំហានបន្ទាប់មកទៀតកាលណាយើងចេះតែថាច់យកនិចនិចទៅក្រុមហ៊ុន Apple នឹងផ្ញើអ៊ីមែលមួយទៅកាន់អ៊ីមែលរបស់យើងដែលមានអាស័យដ្ឋានហ្នឹងបាទអញ្ចឹងបន្តិចទៀតសូមទៅបើកអ៊ីមែលដែលមានអាស័យដ្ឋានបែបហ្នឹងដែលអ្នកទាំងអស់គ្នាចង់ដូរ password គឺលេខសម្ងាត់ Apple ID ហ្នឹងបាទទៅបើកអ៊ីមែលហ្នឹងនឹងឃើញអ៊ីមែលមួយរបស់ក្រុមហ៊ុន Apple ផ្ញើទៅហើយប៉ុន្តែកុំទាន់សូមចាប់ផ្ដើមទាំងអស់គ្នាជាមួយនឹងការថាច់យូនិចបាទបន្ទាប់មកទៀតគឺវាចេញទម្រង់ឲ្យបែបនេះទៀតការបដូរលេខសម្ងាត់គឺ Apple ID នឹងមាន2ជម្រើសគឺទី1គឺឲ្យក្រុមហ៊ុន Apple ផ្ញើអ៊ីមែលទៅកាន់អ៊ីមែលមិញអ៊ីមែលយើងមិញហ្នឹងហើយនឹងជំហានមួយទៀតគឺតាមរយៈការឆ្លើយសំណួរសុវត្ថិភាពប៉ុន្តែជាទូទៅគេជ្រើសរើសយកជម្រើសទី1គឺអ៊ីមែលហ្នឹងឯងបន្ទាប់មកថាច់យូនិចបន្តទៀតបាទនេះវាបានធីកឲ្យយើងពោបៃតងហើយមានន័យថាក្រុមហ៊ុន Apple បានផ្ញើអ៊ីមែលមួយទៅកាន់អ៊ីមែលរបស់យើងអញ្ចឹងសូមទៅឆែកមើលអ៊ីមែលដែលក្រុមហ៊ុន Apple ផ្ញើទៅអាស័យដ្ឋានអ៊ីមែលមិញហ្នឹងបាទបាទសូមទៅបើកអ៊ីមែលទាំងអស់គ្នានេះនៅក្រោមថាយកមកបន្ទាប់មកចូលទៅកាន់ប្រអប់អ៊ីមែលបាទអ្នកទាំងអស់គ្នាឃើញស្រាប់ហើយនេះគឺជាអ៊ីមែលមួយដែលក្រុមហ៊ុន Apple ទើបតែផ្ញើមកដោយដាក់ពាក្យថា Apple ហើយសរសេរពីក្រោមថា how to reset your Apple ID password អញ្ចឹងថាច់យកអ៊ីមែលមួយនឹងមកបន្ទាប់មកអ្នកទាំងអស់គ្នាគ្រាន់តែថាច់បន្តត្រង់កន្លែង reset now នេះមកពាក្យជាភាសាអង់គ្លេសពណ៌ខៀវបាទថាច់មកបន្ទាប់មកវានឹងនាំអ្នកទាំងអស់គ្នាទៅកាន់ត្រង់កន្លែងនេះគឺត្រង់កន្លែងឲ្យយើងបង្កើតលេខសម្ងាត់ថ្មីតែម្ដងបាទនេះនៅត្រង់កន្លែងនេះគឺ new password តែម្ដងអញ្ចឹងអ្នកទាំងអស់គ្នាអាចផ្លាស់ប្ដូរលេខសម្ងាត់ថ្មីនៅត្រង់កន្លែងនេះបានហើយគឺ password របស់ Apple ID នៅត្រង់កន្លែងនេះហើយវាឲ្យអ្នកទាំងអស់គ្នាដាក់ចំនួន2ដងគឺ password ថ្មីដដែលចំនួន2ដងបាទឥឡូវចាប់ដើមប៉ុន្តែខាងតបតិចសូមមិនបង្ហាញអ្នកទាំងអស់គ្នាទេ
បាទឥឡូវលេខសម្ងាត់ Camtoptech បានដាក់រួចហើយចំនួន2ដងគឺ password តែមួយទេដាក់នៅខាងលើមួយនិងដាក់នៅខាងក្រោមមួយដូចគ្នាចំនួន2ដងហើយអ្នកទាំងអស់គ្នាសូមចងចាំថាលេខសម្ងាត់របស់ Apple ID គឺត្រូវតែមានអក្សរនៅខាងដើមនោះជាអក្សរធំបាទសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ហើយត្រង់កន្លែងហ្នឹងអញ្ចឹងបន្ទាប់ពីវាយ password Apple ID ថ្មីរួចហើយអ្នកទាំងអស់គ្នាថាយក reset password ពណ៌ខៀវហ្នឹងបាទវាដាក់ថា password reset បាទវាគ្រីសត្រង់កន្លែងនេះហើយភ្លាមនោះផ្ទាំងតូចមួយនេះគឺវាលូតឲ្យមកតែម្ដងដើម្បីឲ្យយើងបញ្ចូលលេខសម្ងាត់ Apple ID ថ្មីនឹងចូលសាក់មើលបាទអញ្ចឹងខាងតោះទេសូមបញ្ចូលសាក់មើលប៉ុន្តែសូមមិនបង្ហាញអ្នកទាំងអស់គ្នាទេបាទបញ្ចូលលេខសម្ងាត់រួចហើយខាងតោះទេសូមថាច់យកអូខេបាទបន្ទាប់ពីថាច់យកអូខេហើយគឺវាស្ងាត់ច្រងំបែបហ្នឹងបញ្ជាក់ថា password ថ្មីគឺ Apple ID ថ្មីនឹងយើងបានបដូរវាបានដល់ជោគជ័យហើយបាទឃើញថាវាមានភាពងាយស្រួលមែនតែនបាទ Camtoptech ក៏សូមជម្រាបជូនដំណឹងដល់បងប្អូននិងប្រិយមិត្តដែលចង់សិក្សាវគ្គជួសជុលទូរស័ព្ទផ្នែកកម្មវិធីផងដែរថាសូមទំនាក់ទំនងចុះឈ្មោះឲ្យបានមុនថ្ងៃទី19ខែមីនាឆ្នាំ2015នេះសម្រាប់អ្នកមកពីខេត្តឆ្ងាយឆ្ងាយនៅក្បែរកន្លែងសិក្សាគឺមានផ្ទះសំណាក់សម្រាប់ជួលស្នាក់នៅក្នុងតម្លៃធូរថ្លៃដូច្នេះសូមកុំឲ្យឱកាសនេះកន្លងផុតទៅសូមតាក់ទងមកកាន់លេខទូរស័ព្ទ098 21 37 36សូមអរគុណបងប្អូននិងប្រិយមិត្តទាំងអស់គ្នាដែលតាមដានវីដេអូខ្លីៗស្ដីពីរបៀបនៃការផ្លាស់ប្ដូរ password ឬលេខសម្ងាត់ Apple ID ពី Camtoptech